បាទញាតិគោរពជម្រាបសួរពុកម៉ែបងប្អូនជនជាតិទាំងអស់ជាទីគោរពនិងជាទីរាប់អានបាទថ្ងៃនេះគឺយើងបានធ្វើដំណើរមកដល់វត្តបលាំងបាទវត្តបលាំងគឺជាវត្តមួយដែលឥឡូវត្រៀមរៀបចំសិទ្ធិព្រះពុទ្ធបដិមាហើយក្នុងនោះផងដែរតាមលំនឹងតាមព័ត៌មានគឺថាព្រះអង្គវរៈវិស័យច័ន្ទមនីលោកនិមន្តមកសម្ដែងព្រះធម៌ទេសនាអញ្ចឹងតើវត្តបលាំងនេះរៀបចំយ៉ាងណាយ៉ាងណាពួកម៉ែបងប្អូនតាមដានទស្សនានៅទីឃ្លីបកាមេរ៉ាវីដេអូជាបន្តបន្ទាប់ដូចតទៅបាទសូមអញ្ជើញបាទបាទវត្តបលាំងនេះគឺនៅស្ថិតនៅភូមិបលាំងស្រុកលៀបៀខេត្តកំពង់ឆ្នាំងបាទឥឡូវទស្សនភាពក្នុងវត្តនេះគឺមានប្រជាជនពុទ្ធបរិស័ទមកជាបដាបដាហើយបាទហើយពួកអីត្រៀមលក្ខណៈពេលល្ងាចប្រហែលជាម៉ោង1គំចាស់ធម្មនវេស័យព្រះអង្គច័ន្ទមនីបណ្ឌិតច័ន្ទមនីលោកមកសម្ដែងព្រះធម៌ទេសនានៅទីនេះបាទឡូវមានឆ្នាំមានគ្រឿងប្រដាប់ប្រដាគ្រប់សពប្រការបាទមានភេសជ្ជៈប្រេងកលាមានបោះដៃមានរូបព្រះអង្គនេះទៀតមានច្រើនណាស់រូបថតអីគ្រប់សពទាំងអស់ព្រោះអីត្រៀមលក្ខណៈដើម្បីទទួលព្រះអង្គនិមន្តមកប្រហែលរយៈម៉ោង1បាទពិធីសិទ្ធិពុទ្ធបដិមាបាទអញ្ចឹងពួកម៉ែបងប្អូនតាមដានទស្សនានៅឃ្លីបវីដេអូទាំងអស់គ្នាបាទជាទូទៅគឺព្រះអង្គតែងតែនិមន្តទៅតាមវត្តអារាមណាដែលអាចនិមន្តព្រះអង្គមកប្រទានអាវាទឬក៏ប្រទានព្រះធម៌ទេសនាមានកម្មវិធីឆ្លងសាលាកម្មវិធីឆ្លងកុដកម្មវិធីសិទ្ធិពុទ្ធបដិមាផ្សេងៗអញ្ចឹងទៅគឺនិមន្តព្រះអង្គមកដើម្បីសម្ដែងព្រះធម៌ទេសនាឬក៏ប្រទានព្រះធម៌ទេសនាតោះនេះគឺស្ថិតនៅក្នុងវត្តនេះគឺឃើញមនុស្សរៀងអ៊ូអរហើយដែរប៉ុន្តែមិនទាន់ជាច្រើនណាស់ណាទេបន្តិចទៀតអាចនឹងមានមនុស្សច្រើនមកប្រហែលជារសៀលគឺអាចមនុស្សច្រើនមកបើតាមមើលទៅបាទតែឥឡូវនេះគឺមនុស្សមិនទាន់ច្រើននៅឡើយទេបាទតិចតួចនៅឡើយទេបាទអញ្ចឹងពុកម៉ែបងប្អូនតាមដានទស្សនាទិដ្ឋភាពក្នុងវត្តនេះទាំងអស់គ្នាព្រោះអីយើងបានចូលមកខាងក្នុងហើយវត្តនេះមានដើមឈើគគីធំធំយ៉ាងស្រស់ស្រាយផងដែរបាទមានមលប់ត្រជាក់ត្រឈឹងវិឆ័យបាទហើយទៅតំណឹងវាប្រជាជនជាច្រើនដែលអញ្ជើញមកលក់ដូរនោះតាមវិថីហ្នឹងគឺមកលក់ដូរចិញ្ចឹមជីវិតប្រកបមុខរបរដើម្បីបានរស់អាហារ3ពេលបាទនេះហើយជាការប្រងប្រែងបើខាងមុខនេះមានមីក្រូគំចាស់កំពុងតែផ្សព្វផ្សាយក្នុងថ្ងៃបុណ្យនេះឯងមានបញ្ញោប៉ុនប៉ងប្រាថ្នានៅពុទ្ធករណាឬក៏សម្បត្តិណាមួយនោះក៏ទំឯបានសម្រេចដូចតែក្តីប៉ងប្រាថ្នាកំបីព្រៀបផ្លាយទៅជាបការៈដល់តៃឡាយនឹងសូមឲ្យបានជាបច្ច័យរួចចាក់ផាត់ទឹកកំពួងសំអនុមោទនីបអរគុណជ្រាលជ្រៅជាអនេកបកាពីសណ្ដានចិត្តសទ្ធានេះការចូលរួមបុណ្យអស់លោកជាពុទ្ធបរិស័ទកំពុងតែប្រព្រឹត្តទៅជារឿយរឿយហើយបាទអស់ដែលបានដឹងព័ត៌មានផ្សព្វផ្សាយទៅតាមប៉ុស្តិ៍យុនិងក្តីផ្សព្វផ្សាយទៅតាមសង្គម Facebook និងក្តីដែលបានដឹងហើយ
មានសទ្ធាជ្រះថ្លាគោរពអញ្ជើញមកចូលរួមក្នុងកម្មវិធីបុណ្យនៅក្នុងជាពិសេសអស្ចារ្យទៅទៀតនេះក្នុងកម្មវិធីបុណ្យដែលមានញាតិញោមមកច្រើនកុះកទឹកសុខក្នុងបរិវេណវត្តបលាំងសម្បូរណាស់អ្នកលោកដៃសាមានព្រះធម្មៈវណ្ណៈវាស័យបណ្ឌិតចន្ទមណីនឹងផងដែរទៀតណាបើអញ្ចឹងហើយញាតិញោមរុះរន់ស្រោតលឿនលឿនបងណាចាប់មាក់ចាប់ផលទៅតាមកម្លាំងសទ្ធាជ្រះថ្លាទៀតណាបើមិនអ្នកលក់មកច្រើនចូលបច្ច័យបានពាក់កណ្ដាលហើយនៅពាក់កណ្ដាលទៀតទៀតណាបងថ្ងៃនេះហើយជាងតហើយបើទោះបារមីម្ចាស់ទឹកម្ចាស់ដីព្រះអង្គខ្មៅលោកតចុចបើយីថ្មីបងប្អូនយើងនឹងមើលភាពរបស់អស្ចារ្យនៅវត្តបលាំងនេះតើមានអ្វីខ្លះក្នុងថ្ងៃនេះថ្ងៃនេះគឺសូមជម្រាបពុកម៉ែបងផងដែរគឺភិបអចារ្យថ្ងៃនេះគឺការសិទ្ធពុទ្ធបដិមាដ៏ធំមួយនៅទីនេះគឺនេះគឺកន្លែងដែលយើងគេរៀបចំមកដើម្បីសិទ្ធឲ្យកំពុងតែបញ្ឆេះរំលាយនៅនេះបដាបដាឲ្យបានឥឡូវគេកំពុងរំលាយសណបដាបដាឲ្យនៅក្នុងទីនេះហើយបន្តិចទៀតគេនៅរៀបចំចាក់ប្រហែលជាម៉ោងអាមួយរសៀលហ្នឹងគេនឹងរៀបចំជាពិធីតែម្ដងឥឡូវពិធីគេកំពុងតែធ្វើបដាបដាហើយជាងកំពុងរៀបចំបដាបដាហើយផងដែរហើយដូច្នេះគឺវិសេសជាងនឹងទៀតគឺថ្ងៃនេះគឺព្រះអង្គវេណវេស័យចន្ទមនីលោកមកប្រទានពធទេសនានៅវត្តបលាំងនេះផងដែរអញ្ចឹងគឺពុទ្ធបរិស័ទជាច្រើនដែលកំពុងតែធ្វើដំណើរមកនេះគឺមានខ្លះមកលក់ដូររបស់របរគ្រប់សពគ្រប់ប្រការនេះខាងក្រោយខ្ញុំនេះគឺមហារោងបាទមហារោងមហារោងដ៏ធំសម្រាប់ទទួលពុទ្ធបរិស័ទដែលអញ្ជើញមកពីគ្រប់ទិសទីបានមកស្ដាប់ពធទេសនានៅកន្លែងនេះបាទហើយនេះគឺជាកន្លែងសាលាយ៉ាងធំមួយផងដែរនៅក្នុងវត្តនេះគឺកសាងហេតារចនាសម្ព័ន្ធយ៉ាងច្រើនបាននៅក្នុងវត្តនេះផងដែរហើយទន្ទឹមនឹងនោះគឺយើងមើលភាពអស្ចារ្យដែលថ្ងៃនេះផងដែរយើងនឹងគិតថាមិនងាយនឹងមានរូបភាពបែបនេះទេបាទនេះគឺគេកំពុងតែធ្វើផ្ទាល់បាទនេះបាទរៀបចំហើយបាទបងប្អូនបាទនេះសត្វតែសណោសត្វតែគេចាក់ស្រែកស្រែកបាទនេះធ្ងន់ធ្ងន់ណាស់ពាន់ទៅធ្ងន់ណាស់អូធ្ងន់10គីឡូនេះអូធ្ងន់ណាស់ប្រហែលជា10គីឡូក៏មិនដឹងដែរនេះមួយក្រុមម្ដុំនេះពាន់អ៊ំពាន់ពាន់ណាអានេះទួយទួយទេនេះអូយ៉ាអានេះទូចទេបងប្អូនទូចទេស្ពាន់អានេះធន់ណាស់ធន់ណាស់បាទបន្តបន្តចង្កេះចូលណាសបាយជួយបន្តហើយព្រមជួយចូលរួមណានេះធន់ណាស់ធន់ណាស់ការកសាងពុទ្ធរូបវត្តមានពីបាទឡើយជាងកំពុងតែរៀបចំដាប់ពុស្រោការរួចហើយបាទឥឡូវត្រៀមលក្ខណៈនឹងចាក់ចំណងពីពេគឺចាក់ពីនោះមកនេះតែគេដុំដុំហើយគេយកទៅធ្វើជាយ៉ាងណាយ៉ាងណីព្រះតម្ដងបតរិស័តប្រុសស្រីទាំងអស់ដល់បានជើញចូលមកក្នុងវត្តបលាំងហើយចូលរួមបងអស់គ្នាចូលនេះគឺកន្លែងទីតាំងមួយទៀតអស់គ្នាគេផ្ដល់ការខលសាងគេជាគុណរូបព្រះអង្គឲ្យអភ័យចំពោះតបើពោះ10ម៉ែត្រណាបងពោះ10ម៉ែត្របងចញោមបាទគាត់នឹងស្ដាប់ត្រួតត្រាទាំងអស់ជាញោមណាបងប្រាន់តែចម្រើនពរបញ្ជាដៅនេះរើយើងទៅជាញាតិញោមស្ដាប់ប៉ែតំណងអូនអូនទាំងអស់ធម្មតាទេជួយទៅរួមទាំងអស់គ្នា
ក៏ការកសាងនៃព្រះពុទ្ធរូបព្រះអង្គអាយអភ័យក៏នឹងត្រាស់តែហើយដែរកាលក្រោយនេះគឺកន្លែងសាលាកន្លែងសាលាហើយកន្លែងអារុងបងប្អូនបងប្អូនគ្រូមេងតាយាយទាំងអស់ញាតិញោមណាប្រទានពធទេសនានៅពេលល្ងាចនេះបាទពួកបងប្អូននៅជិតនេះគឺអាចជើញមកស្ដាប់ពធទេសនាបានព្រោះអីគឺពធទេសនានេះគឺជារឿងសំខាន់សម្រាប់ឲ្យពួកបងប្អូនបានដឹងបានយល់អំពីអ្វីដែលខុសអ្វីដែលត្រូវផងដែរបើយើងអត់ស្ដាប់នៅពធទេសនាទេយើងមិនដឹងថាអ្វីជាខុសអ្វីជាត្រូវដែរព្រោះធម្មទេសនានេះគេថាសัพพទានังធម្មទានังជានិតិណាណាធម្មទាននៅឈ្នះអស់ទានទាំងពួងបើន័យថាគ្រប់រឿងរ៉ាវទាំងអស់បើយើងគ្មានធម្មទានក៏គឺយើងមិនបានយល់ថាធ្វើព្រះអង្គ10ម៉ែត្រកម្ពស់10ម៉ែត្រនោះមានអានិសង្សមានផលយ៉ាងណាយ៉ាងណាយើងអត់ដឹងទេដូច្នេះសេចក្តីជ្រះថ្លារបស់យើងពេលដែលយើងបានស្ដាប់ពធដែលជាធម្មទានហើយយើងនឹងយល់ថាអូការកសាងសមិទ្ធផលនានាក្នុងវត្តអារាមដូចកសាងព្រះអង្គពុទ្ធបដិមាធំធំអញ្ចឹងគឺមានប្រយោជន៍ដល់ក្មេងជំនាន់ក្រោយបានសិក្សារៀនសូត្របានស្ដាប់ហើយក៏បានយល់ចូលចិត្តអញ្ចឹងទៅគឺបានប្រព្រឹត្តប្រតិបត្តិល្អត្រឹមត្រូវហើយម្យ៉ាងទៀតក្មេងៗក៏មកថាក្នុងវត្តអារាមក៏ឃើញរូបពុទ្ធព្រះបតិមាអញ្ចឹងទៅក៏សេចក្តីជ្រះថ្លាផ្សេងផ្សេងជាដើមអញ្ចឹងទៅអញ្ចឹងគឺខ្ញុំបាទថ្ងៃនេះគឺពពណ៌នាដោយសង្ខេបប៉ុន្តែក៏សូមពុកម៉ែបងប្អូនបានស្ដាប់ខុសឆ្គងយ៉ាងណាក៏សូមមេត្តាខន្តីអភ័យទោសផងដែរបាទសូមអរគុណសូមគោរពលាបាទមករួមនៅគុំបំរោតាំងពីអាយុ12ឆ្នាំចាស់ហើយមិនទៅស្គាល់មីងមាអីច្បាស់លាស់ទេណាតែមកឡើយនឹងបានទៅញឹកញាប់តែទេសនាញឹកញាប់អញ្ចឹងទៅបានស្គាល់ច្រើនបាទហើយអស់ដល់ហ៎អ្នកក្រោយចាំក្រោយហើយចូលទៅថាបងប្អូនគ្នាមកបលេងអូនហ៎ហើយដាក់ខាងនេះក៏បានដាក់នោះជើងពីរខាងនោះក៏បានអត់ជាបញ្ហានេះប្រសងគុំនឹងសត្វតែថាព្រះមហាថេរៈទាំងអស់ហ្នឹងទីណាក៏សត្វតែមានវៃវត្តវោហាសាសັບក្នុងការឲ្យពើឲ្យចិត្តរីសួស្បីក្នុងការជាងគោះពីវនិពុទ្ធបរសត្វគ្រប់ទិសទីបាទបាទដាក់តង់ខាងនោះក៏បានដែរតែជាទៀតខ្ញុំក៏មិនចាំមកដល់តែអាត្មានេះទេទីណាក៏ចិត្តតែតោបាទចិត្តនៅខាងក្រៅហ្នឹងទៅបដាច់យកខាងក្រៅសិនចុងក្រោយដាក់ជាទីបានហើយដាក់នោះទីណាយកទៅជំនឿជុំវិញសិនមុខបងតែគាត់ក៏នឹងដាក់មុខនោះបាទមុខនោះបាទដាក់មុខនោះដាក់មុខនោះបាទបងក៏តែមុខទៅឲ្យលោកមកនឹងដាក់នឹងជើងពៀនដាក់ជើងពៀន3 4ទល់ៗមកបាទនឹងហើយនឹងអញ្ចឹងមកស្រាប់តែប្រសងរតនត្រៃទាំងអស់ព្រៀងចាំតែប្រកាន់មួយទេខ្ញុំបោះខ្ញុំលើកមកខ្ញុំបាទហើយពោឲ្យចេញទាំងទេវមនោកាណាងជាយោហោតបរាជិតោមេរសេណាអភិកាន្តាសមន្តាទ្វេតតយោជនេខន្តមេតាតថាណាវត្តាំងសែនធានចាំងតវេតੰតរន្តតបច្ចៈខំវិសោតយិបរិយាបណ្ណាទិសោថាណាំងហេតាយចសុខាយចពតកច្ចាំងវិសោតបរតន្តំភានាមេទេវភូតោមនោតវិអកបតោបមោ
បានទៅហើយជាទេវតាឬមនុស្សក៏រមែងបានដល់នៅភាវៈជាអ្នកប្រសាហើយរីករាយសប្បាយសូមអនុមោទនាសុខចម្រើនសុខភាពល្អអាយុវែងគ្រប់គ្នាយោណាសូមអនុមោទនា